មួយថាថាតើអត្ថន័យនៃពាក្យបាលីមួយប្រយោគមួយប្រយោគហ្នឹងអានិសង្សហ្នឹងយ៉ាងម៉េចនៃការឲ្យទានហ្នឹងទី1បយោហោតិមនាបោអ្នកឲ្យទានរមែងជាទីស្រឡាញ់ពេញចិត្តនឹងអ្នកទាំងឡាយទាំងពួងច្រើនគ្នាដែលនៅចិត្តខាងឬនៅក្នុងទីឆ្ងាយប្រែសេចក្តីមកញាតិញោមឲ្យយាយយល់ហ្នឹងអញ្ចឹងអានិសង្សនៃការឲ្យទានហ្នឹងគឺធ្វើឲ្យមនុស្សមិនថាទីចិត្តខ្លួនឬក៏ទីឆ្ងាយខ្លួនហ្នឹងស្រឡាញ់ពេញចិត្តហ្នឹងស្រឡាញ់ពេញចិត្តមិនបានថាស្រឡាញ់ពេញចិត្តអានិសង្សហ្នឹងព្រោះថាកាលណាដែលញាតិញោមឲ្យរបស់ជាទីកប់ចិត្តហ្នឹងទៅឲ្យបុគ្គលណាមួយច្បាស់ជាគេសប្បាយចិត្តហើយស្រឡាញ់ពេញចិត្តនឹងយើងហ្នឹងអញ្ចឹងអានិសង្សហ្នឹងធ្វើឲ្យមិនថាជាតិណាណាគេស្រឡាញ់គេឃើញមកគេចូលចិត្តឃើញមកគេស្រឡាញ់ឃើញមកគេចង់រាប់អានហ្នឹងហើយបើថាមិនសូវមានហ្នឹងហើយក្នុងការឲ្យទានអំពីអតីតបូកនឹងបច្ចុប្បន្នហ្នឹងមិនសូវឲ្យទានហ្នឹងគឺថាទៅណាក៏គេមិនសូវនិយាយរកញាតិញោមញាតិញោមប្រហែលជាធ្លាប់ជួបអីគាត់ថាមិនដែលឃើញមុខគ្នាគាត់តែឃើញមុខហ្នឹងដូចជាថាស្អប់គ្នាតាំងពីអង្ការអញ្ចឹងញាតិញោមមុខមិនមានអំណោយផលសោះមុខហ្នឹងមកឃើញគួរឲ្យស្អប់ឃើញមកគឺថាគួរឲ្យស្អប់យកតែមកមុខហ្នឹងមុខអំណោយផលបើអ្នកខ្លះមុខមិនសូវស្អាតទេប៉ុន្តែគាត់តែឃើញមកអាណិតឃើញមកស្រឡាញ់ឃើញមកចង់និយាយរកឃើញមកគួរឲ្យរាប់រកតែមកហ្នឹងអញ្ចឹងអ្នកឲ្យទានហ្នឹងគឺថាទៅក្នុងទីណាមិនថាអ្នកនៅចិត្តបច្ចុប្បន្នអ្នកនៅឆ្ងាយបច្ចុប្បន្នទៅអនាគតនឹងអ្នកមិនដែលស្គាល់យ៉ាងណាគាត់តែថាឃើញមកឃើញយើងមកនោះស្រឡាញ់ពេញចិត្តមកហើយសរសើរមិនដាច់ពីមាត់ទេគេថាអ្នកនេះឲ្យចេះចែករំលែកចេះធ្វើបុណ្យណាហ្នឹងគឺស្រឡាញ់ពេញចិត្តចឹងមកគេថាមិនមែនស្រឡាញ់ទាំងអស់ទេណាអ្នកស្អប់នៅតែស្អប់ចឹងតែអ្នកស្រឡាញ់ហ្នឹងភាគច្រើនហ្នឹងគឺស្រឡាញ់យើងថាយើងចេះឲ្យចេះឲ្យទានមិនមែនជាមនុស្សកំណាញ់មិនមែនជាមនុស្សដែលមានហ្នឹងសេចក្តីកំណាញ់នៅក្នុងសន្តានចិត្តហ្នឹងជាមនុស្សដែលទលាយជាមនុស្សដែលចេះចែករំលែកចេះឲ្យចេះបរិច្ចាគអញ្ចឹងធ្វើឲ្យមនុស្សជាងទីចិត្តទីឆ្ងាយគេសរសើរគេស្រឡាញ់គេចង់រាប់អានគេចង់និយាយរកទៅដល់អនាគតជាតិហ្នឹងគឺថាមនុស្សហ្នឹងគេឃើញមុខគេឃើញអីមកគឺថាមានហុងស៊ុយមកមុខហ្នឹងមុខហ្នឹងគួរឲ្យចង់រាប់រកគួរឲ្យចង់រាប់អានគួរឲ្យចង់សែបគប់មកគាត់តែឃើញមុខគឺថាមិនចាំហាមាត់និយាយហ្នឹងគឺចង់រាប់រកចង់និយាយរកមុនមកហើយបើថាយើងមិនសូវធ្វើទានបច្ចុប្បន្នក៏មិនសូវធ្វើអានាគតណាអតីតក៏មិនបានធ្វើទៀតហ្នឹងមកឃើញណាគេឃើញមកក៏មិនចង់និយាយរកដែរទៅធ្វើការកន្លែងនេះគេមិនចង់ធ្វើការជាមួយនៅចិត្តគ្នាប៉ុណ្ណាក៏ដោយគេមិនសូវចង់និយាយរកហើយគឺថាមនុស្សហ្នឹងដូចអត់មានអំណោយផលសោះមុខហ្នឹងមុខហ្នឹងគឺថាមិនអំណោយទានហ្នឹងញាតិញោមខ្មែរយើងគេថាមុខមិនមានអំណោយទានមកហ្នឹងហើយមិនមានអំណោយទានអញ្ចឹងទី1ហ្នឹងធ្វើឲ្យមនុស្សមិនថាទីចិត្តទីឆ្ងាយហ្នឹងស្រឡាញ់ពេញចិត្តទៅអនាគតគេស្រឡាញ់ពេញចិត្តគេចង់និយាយរកគេចង់សែបគប់អញ្ចឹងធ្វើឲ្យមនុស្សមិនថាទីឆ្ងាយទីចិត្តអ្នកនៅចិត្តខ្លួនអ្នកនៅឆ្ងាយពីខ្លួននេះគឺថាស្រឡាញ់ពេញចិត្តក្នុងទង្វើដែលយើងឲ្យទានហ្នឹងមកទី2សពរិសាភចន្តិពួកសប្បុរសរមែងរាប់អានសង្គ្រោះនៅបុគ្គលដែលមានសទ្ធាធ្វើទានដោយការស្វែងរកប្រយោជន៍និងការប្រាថ្នាចង់ឲ្យបុគ្គលនោះបានសេចក្តីសុខចម្រើនគ្រប់កាលគ្រប់វេលាចឹងពួកសប្បុរសញាតិញោមពួកសប្បុរសហ្នឹងមានន័យថាលោកអ្នកប្រកបដោយធម៌លោកអ្នកប្រកបដោយចំណេះចេះដឹងខ្ពង់ខ្ពស់ហ្នឹងហើយចង់ជួយចង់ជ្រុំជ្រែងហ្នឹងហើយចង់ឲ្យបុគ្គលហ្នឹងបានសេចក្តីសុខហើយហ្នឹងហើយតកងតកើនទៀតអញ្ចឹងនៃសង្ឃនៃការឲ្យទានគឺថាធ្វើឲ្យអ្នកធំហ្នឹងហើយជាន់ខ្ពស់ហ្នឹងគឺស្រឡាញ់ពេញចិត្តចង់លើកចង់បំកើងចង់លើកចង់បំកើងដល់ហេតុអីដល់ហេតុថាខ្លួនហ្នឹងបានធ្វើទានបុគ្គលហ្នឹង បានចេះចែករំលែកចេះឲ្យចេះបរិច្ចាគហ្នឹងអញ្ចឹងធ្វើឲ្យគេស្រឡាញ់ពេញចិត្តចឹងអញ្ចឹងគេចង់លើកចង់តម្កើងហើយគេចង់សែបគប់សប្បុរសហ្នឹងហើយដែលជាអ្នកមាននៅសន្តានឲ្យចិត្តល្អហ្នឹងគេចង់សែបគប់យើងទៅមកចង់សែបគប់ហ្នឹងហើយចង់រាប់រកចង់រាប់អាននឹងលើកស្ទួយធ្វើម៉េចចង់ឲ្យយើងបានសេចក្តីសុខហ្នឹងគ្រប់ការគ្រប់វេលាព្រោះថាយើងជាមនុស្សល្អចេះចេះចែកអំលែកចេះឲ្យចេះបរិច្ចាគណានេះសង្ឃហ្នឹងបើថាទៅមុខទៀតមានទ្រុនធានមានទ្រព្យសម្បត្តិមានយុស័ក្តិតាមកម្លាំងបុណ្យដែលយើងបានធ្វើហ្នឹងអានិសង្សដែលខ្ញុំធ្វើសពថ្ងៃហ្នឹងបុណ្យដែលញាតិញោមទទួលបានគឺបែបហ្នឹងនឹងហើយការធ្វើទាននេះមិនមែនការធ្វើដោយសំញែងមិនមែនការធ្វើដោយអួតអាងនៅទ្រព្យសម្បត្តិមាសប្រាក់ថាអញអ្នកមានអញធ្វើធំការឲ្យទានអញធំធំតាមហ្នឹងថាអត់ទេព្រះពុទ្ធសាសនាមិនបែងចែកវណ្ណៈទេហ្នឹងហើយការធ្វើទានមិនថាប៉ុណ្ណាសំខាន់គឺថាធ្វើទានហ្នឹងឲ្យចេញពីចិត្តគោរពទានដែលខ្លួនឯងបានធ្វើហ្នឹងបេះពីមាត់ពង្រត់ពីកខំប្រឹងរកមកហ្នឹងហើយបែកញើសហូរញើសហ្នឹងគឺថាគោរពទានរបស់យើងហ្នឹងបាយមួយវែកសណ្ដែកមួយគួរសម្លនិងមួយស្រាក់ហ្នឹងគោរពទានរបស់យើងនឹងប្រគេនដល់លោកអ្នកមានសិលជូនដល់មេដាបិតាហ្នឹងដោយតណ្ហីភាពដោយការពេញចិត្តហ្នឹងហើយដោយសេចក្តីល្អដែលចេញពីចិត្តមកទើបធ្វើឲ្យទានរបស់យើងហ្នឹងបានអានិសង្សច្រើនបានបុណ្យច្រើនបើថាគាត់ថាធ្វើឲ្យរួចពីដៃរួចឲ្យពីដៃហ្នឹងវាបានបុណ្យដែរតែវាបានវាមិនច្រើនបានមិនច្រើនបានមិនច្រើនបើថាគាត់ថាធ្វើទៅសំញែងគេអញអ្នកមានអញធ្វើតធំធ្វើអញ្ចេះអីមកអង្គុយស្ដាប់ធម៌ស្ដាប់គេទៅអង្គុយឃើញគេទៅមកសំញែងទៅហ្នឹងហើយបានបុណ្យដែរញាតិញោមតែគាត់ថាបានបុណ្យមិនសូវច្រើនទេបន្ថែមនឹងមានហើយចិត្តក៏ល្អទៀតហ្នឹងហើយធ្វើទានដោយគោរពទៀតហ្នឹងហើយចេះចែករំលែកទៀតចេះឲ្យទៀតគឺថាបុណ្យហ្នឹងពេញលំហឹងហ្នឹងហើយមាននឹងបច្ចុប្បន្នក៏មានអនាគតកាលក៏មានក៏មាននៅក្នុងសម័យពុទ្ធកាលញាតិញោមច្រើនណាស់អ្នកក្រដែលធ្វើបុណ្យហើយហ្នឹងហើយភាសាបច្ចុប្បន្នគេថាធ្វើបុណ្យហើយផ្ទុះហើយញាតិញោមហ្នឹងហើយធ្វើបុណ្យហើយគឺផ្ទុះមាសប្រាក់ទ្រព្យសម្បត្តិហ្នឹងច្រើនញាតិញោមក្នុងសម័យព្រះដូចបរមហាក្រអញ្ចឹងញាតិញោមហ្នឹងហើយបរមហាក្រគឺថាទៅនិមន្តព្រះសម្មាសម្ពុទ្ធដើម្បីមកឆាននៅក្នុងផ្ទះហើយញាតិញោមស្ដាប់បានទេរឿងហ្នឹងហ្នឹងហើយគិតក្នុងចិត្តទេថាអញក្រនេះមកវាមិនបានឲ្យទានមិនបានធ្វើបុណ្យពីអតីតមកអញ្ចឹងថ្ងៃនេះទៅនិមន្តលោកមួយអង្គមកហើយចំមកអង្គព្រះសម្មាសម្ពុទ្ធនឹងទៀតមួយអង្គហ្នឹងគឺថាព្រះសម្មាសម្ពុទ្ធនឹងទៅមកព្រះសម្មាសម្ពុទ្ធប្រមាណមើលចូលសំណាញ់ញាណព្រះអង្គព្រះអង្គគ្មានទទួលបាតឯណាគេទោះសទ្ធិណាម៉ឺនកហបតីធំប៉ុណ្ណាក៏ព្រះសម្មាសម្ពុទ្ធមិនទទួលបាតដែរនឹងមហាក្រនឹងគាត់ទៅដល់ចិត្តគាត់កត់របស់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធហុចបាតហុចនឹងអ្វីបានឲ្យទៅហើយក៏ព្រះសម្មាសម្ពុទ្ធនិមន្តមកតាមណាក្រហ្នឹងទៅឆាននៅក្នុងផ្ទះហ្នឹងទៅហ្នឹងដោយការធ្វើដោយសេចក្តីគោរពហ្នឹងធ្វើដោយសេចក្តីជ្រះថ្លាធ្វើដោយការស្រឡាញ់ពេញចិត្តសំបីតែទេវតាញាតិញោមប្រអិនមកនិមិត្តខ្លួនធ្វើជាចុងភៅហ្នឹងហើយប្រអិនហ្នឹងធ្វើនិមិត្តខ្លួនមកធ្វើជាចុងភៅឲ្យមហាក្រហ្នឹងហ្នឹងថែមគ្រឿងមិនប៊ីចេងស្ករសដូចយើងញាតិញោមសុទ្ធតែគ្រឿងទឹកហ្នឹងហើយគ្រឿងទឹកទាំងអស់ហើយថាឈ្ងុយអើយឈ្ងុយហ្នឹងសទ្ធិនិមន្តគេហបតីកដុំពីរគឺថាមកហ្នឹងឈ្ងុយគ្រប់គ្នាហ្នឹងហើយលួចចាំមើលថាយីមិនក៏បានជាព្រះសម្មាសម្ពុទ្ធមិនទទួលបាតពីយើងមិនទទួលការនិមន្តពីយើងមកទទួលអីបរោះដល់ក្រហ្នឹងហើយអ្នកមានទិញទៀតនេះលក់ព្រះសម្មាសម្ពុទ្ធហ្នឹងមកឲ្យមកយើងមកហ្នឹងហើយលក់ញាតិខ្ញុំទិញដូចផ្សារលក់ត្រីអញ្ចឹងលក់ហ្នឹងហើយឥឡូវឲ្យព្រះសម្មាសម្ពុទ្ធមកយើងយើងឲ្យប៉ុណ្ណេះក៏ហៅប៉ុណ្ណេះគណៈមហាក្រហ្នឹងអត់យកញាតិខ្ញុំយីធ្វើបុណ្យនេះមែនតែនមកថាក្របច្ចុប្បន្នយើងឲ្យតែមក លានដុល្លារហ្នឹងលក់បាត់ហ្នឹងហើយគាត់ថាការហ្នឹងលះបង់មែនតើណាញាតិញោមធ្វើដោយសេចក្តីល្អធ្វើដោយការពេញចិត្តតែមកចឹងធ្វើឲ្យមហាក្រហ្នឹងហ្នឹងហើយការឲ្យធ្វើបន់ចប់ទៅមាសធ្លាក់មកដូចទឹកភ្លៀងហ្នឹងធ្លាក់ស្រោចនៅពេញផ្ទះហ្នឹងហ្មងហើយថាក្រោមផ្ទះក្រោមអីហ្នឹងគឺថាសុទ្ធតែមាសពីងឯវិញពេញពេញមាសហ្នឹងហើយគាត់ដល់ព្រះសម្មាចូលទៅឆាន់ហ្នឹងគឺថាដីនឹងស្រុតនៅថាផ្ទះមហាក្រហ្នឹងទៀបញាតិញោមតែដើមស្រួលហើយបុកចើមតែព្រះសម្មាសម្ពុទ្ធទៅមានទេដីនឹងស្រុតចុះមកហ្នឹងហើយធ្វើឲ្យដំបូលផ្ទះធ្នឹមផ្ទះហ្នឹងហើបឡើងលើព្រះសម្មាសម្ពុទ្ធយាងទៅស្រួលដោយអំណាចនៃពុទ្ធានុភាពហ្នឹងញាតិញោមនេះឲ្យផ្ទះហ្នឹងស្រុតទៅស្រួលហ្នឹងហើយមហូបរបស់អាហាររបស់ប្រអិនអ្នកចុងភៅប្រអិនផងញាតិញោមមិនមែនចេះតែបានប្រអិនណាមកធ្វើចុងភៅទេហើយប្រអិននេះញាតិញោមប្រអិននេះនឹងគោរពប្រតិបត្តិតែបុគ្គលណាដែលដឹងគុណមេត្តាបិតាបុគ្គលណាដែលមានសិលឯងទើបព្រះទើបសកទេវរាជនឹងគោរពហ្នឹងហើយដល់ថ្នាក់ទេវតាសួរថាយីព្រះអង្គនឹងធំជាងគេនៅឋានទេវតាទៅថ្វាយអង្គមដល់ណាគេព្រះអង្គថ្វាយអង្គមអ្នកមានសិលដឹងគុណមេត្តាបិតាថ្វាយអង្គមដល់នោះហ្នឹងហើយតែឃើញព្រះអង្គថ្វាយអង្គមហើយកូនចៅមិនថ្វាយអង្គមមិនកើតថ្វាយអង្គមដែរទៅហ្នឹងហើយអញ្ចឹងយើងដឹងខ្លួនឯងថាបើយើងមានសិលដឹងគុណមេត្តាបិតាចេះឲ្យទានចេះចែករំលែកហ្នឹងចេះស្ដាប់នៅធម៌ហ្នឹងគឺថាទៅណាមកណាគេស្រឡាញ់ពេញចិត្តសំបីតាទេវតានឹងរុក្ខទេវតាអាកាសទេវតាហ្នឹងគាត់តែឃើញយើងហ្នឹងក៏សប្បាយពេញចិត្តក៏ស្រឡាញ់ពេញចិត្តជាមួយយើងនឹងដែរហ្នឹងស្រឡាញ់ពេញចិត្តជាមួយយើងនឹងដែរហ្នឹងហើយអញ្ចឹងមកដល់ទី3ញាតិញោមហ្នឹងហើយកល្យាណាកតិសទ្ធោអភង្គចតិគេទៅស័ព្ទឬក៏គេឈ្មោះនឹងដល់ពីរោរមែងខ្ទោខ្ទាភាយសាយទៅក្នុងទិសទាំងពួងទាំងមនុស្សនិងទេវតាអញ្ចឹងសេចក្តីល្អរបស់យើងនឹងគឺថារក្សាគេឈ្មោះកិត្តិយសកិត្តិនាមនឹងគឺថាល្បីផ្សាយអន្ទឺដោយសេចក្តីល្អដែលយើងបានធ្វើហ្នឹងហើយគេសរសើរហ្នឹងហើយគេនិយាយអ្វីដែលល្អល្អដែលយើងបានធ្វើហ្នឹងដោយការឲ្យទានហ្នឹងអញ្ចឹងមិនថាជាតិបច្ចុប្បន្នឬក៏ជាតិខាងមុខគឺគេសរសើរអញ្ចឹងទោះតែបច្ចុប្បន្នហ្នឹងដល់ញាតិញោមតែញាតិញោមធ្វើនៅសេចក្តីល្អតែច្រើនគេគង់តែសរសើរទេតែកុំឲ្យតែធ្វើនៅសេចក្តីអាក្រក់ធ្វើសេចក្តីអាក្រក់ហ្នឹងគេនិន្ទាទៅអាណាណីឃើញមុខហ្នឹងគេនិន្ទាឃើញមុខគេពេកជ្រាយបើតែកាលណាយើងធ្វើនៅសេចក្តីល្អច្រើនគាត់តែឃើញមកគេចង់និយាយរកឃើញមកគេស្រឡាញ់ឃើញមកគេពេញចិត្តឃើញមកគេសាទរឃើញមកគេសរសើរណាអញ្ចឹងគេឈ្មោះកិត្តិយសហ្នឹងគឺថាអាស្រ័យទៅលើទង្វើរបស់យើងហ្នឹងដោយការធ្វើដោយការប្រព្រឹត្តដោយការនិយាយស្ដីហ្នឹងហ្នឹងហើយទេវតានិងមនុស្សដូចសម្ដែងខាងដើមស្រឡាញ់ពេញចិត្តនឹងយើងស្រឡាញ់ពេញចិត្តណាមនុស្សល្អហ្នឹងហើយថាមនុស្សអាក្រក់អីមិនសូវទេមិនសូវគឺហ្នឹងមនុស្សក៏មិនស្រឡាញ់ទេវតាក៏មិនស្រឡាញ់ដែរទៅស្រឡាញ់មនុស្សអាក្រក់ហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធស្រឡាញ់មនុស្សដែលមានសិលដឹងគុណមេត្តាបិតាទេវតាក៏ស្រឡាញ់មនុស្សដែលដឹងគុណមេត្តាបិតាឲ្យសិលចេះឲ្យទានរក្សាសិលមនុស្សនៅជុំវិញខ្លួននៅខាងក្នុងខាងក្រៅក៏ស្រឡាញ់ពេញចិត្តមានមនុស្សល្អនៅចិត្តខ្លួននៅជាមួយខ្លួនហ្នឹងมันសប្បាយពេញចិត្តយ៉ាងម៉េចហ្នឹងហ្នឹងហើយសប្បុរសក៏សែបគប់រាប់រកអញ្ចឹងកល្យាណោកតិស័ព្ទកតិសទ្ធោហ្នឹងហើយអបេក្ខចតិទី4វិសារតោឧបសង្កមិតសង្កមតិអ្នកឲ្យទានទោះចូលទៅកាន់ចំណោមបរិស័ទណារមែងមានសេចក្តីឃ្លាវខ្លាអង្អាចមិនក្រអឹបក្រអៀនមានន័យថាអានិសង្សនៃការឲ្យទានណាញាតិញោមបើធ្វើតាចូលក្នុងចំណោមរោងបុណ្យរោងទិសហ្នឹងមិនសូវខ្លាចគេទេមិនសូវខ្លាចហើយចេញមកឃ្លាវខ្លាជាងគេតែមកចេញមកវាថាដូចថាមានពលឺជាងគេមិនស្អាប់មិនអីគឺថាចេញមកគឺមានពលឺហ្មង ហ្នឹងចេញមកគឺគេចាប់អារម្មណ៍ចេញមកឲ្យគេហ្នឹងហើយពេញចិត្តឲ្យគេស្រឡាញ់ឲ្យគេហ្នឹងហើយមើលមកគឺថាឃ្លាវខ្លាមានពន្លឺមកហ្នឹងអានិសង្សនៃការឲ្យទានហ្នឹងហ្នឹងហើយមិនត្រឹមថាគេឈ្មោះនឹងពីរោះមិនដឹងថាគេឈ្មោះនឹងខ្តោខ្ទាសុខសាយហើយទៅក្នុងចំណោមគេហ្នឹងគឺថាលេចធ្លោជាងគេហ្នឹងថាអតីតមិនថាបច្ចុប្បន្នអនាគតហ្នឹងគឺថាអានិសង្សនៃការឲ្យទានហ្នឹងក៏ហុចផលឲ្យអញ្ចឹងទី5សុគតឹងសកាំងលោកកាំងបបច្ចតិអ្នកឲ្យទានលុះបែកធ្លាយកាយឃ្លាតចាកលោកនេះទៅកើតនៅក្នុងឋានសួគ៌ទេវលោកហ្នឹងលុះសយុទ្ធចាកនៅទេវលោកហ្នឹងហើយដោយអំណាចនៃឧបសន្នកុសលហ្នឹងជាប់មកហ្នឹងគឺបានកើតនៅក្នុងមនុស្សលោកទៀតហ្នឹងហើយកើតនៅក្នុងត្រកូលខ្ពង់ខ្ពស់ហ្នឹងត្រកូលដែលមានទ្រព្យសម្បត្តិហ្នឹងច្រើនទៀតដោយការលះនៅមច្ឆរិយៈរបស់យើងហ្នឹងដោយការឲ្យទានហ្នឹងអញ្ចឹងអានិសង្សទាំង5ហ្នឹងសម្រាប់ញាតិញោមជាពុទ្ធបរិស័ទដែលតែងតែឲ្យទានដែលតែងតែបរិច្ចាគហ្នឹងគឺធ្វើឲ្យយើងហ្នឹងបានអានិសង្សទាំង5ហ្នឹងហ្នឹងហើយហើយចុងក្រោយហ្នឹងវិសេសវិសាលជាងគេតែទោះតែយើងនឹងធ្វើទានដោយសេចក្តីគោរពដែរហ្នឹងមិនមែនចេះតាការធ្វើឲ្យទានហ្នឹងឲ្យចេះតែឲ្យមិនមែនទេហ្នឹងធ្វើដោយសេចក្តីគោរពធ្វើដោយសេចក្តីជ្រះថ្លាក្នុងទានដែលខ្លួនឯងកំពុងតែមានហ្នឹងមិនយកមកបោះបោកមិនយកមកដូចគេកវត្តចោលហ្នឹងហើយមិនយកមកដូចគេកវែងចោលហ្នឹងគឺថាបុណ្យវាបានតែវាបានវាមិនច្រើនដូចគេអូខេបានទានមកបានមហូបបានអាហារមកក៏ពិតមែនប៉ុន្តែគេធ្វើទានដោយសេចក្តីគោរពទានរបស់គេដែលគេបានមកដោយកម្លាំងញើសឈាមបានមកដោយការខំប្រឹងប្រែងរកមកតម្រាំនឹងបានប៉ុណ្ណេះតម្រាំនឹងបានលុយប៉ុណ្ណេះគេគោរពទានគោរពហ្នឹងហើយរបស់របរដែលគេឲ្យហ្នឹងដល់លោកអ្នកមានសិលហ្នឹងគេខំស្ដាប់ធម៌ស្ដាប់អាហ្នឹងហើយប្រគេនដល់ដៃជីវិចៈហ្នឹងហើយហ្នឹងហើយដល់អកណ្ដកៈជាអ្នកទទួលហ្នឹងហើយដោយសេចក្តីជ្រះថ្លាហ្នឹងទានរបស់គេហ្នឹងគឺបានច្រើនហើយបើថាយើងយកទៅគ្រាន់តែដូចជាការកវត្តចោលយកទៅឲ្យទៅថាបានទៅគេកុំឲ្យគេថាមកអញហើយអញបានទៅគេវាមិនសមអញ្ចឹងជាយកស្រាក់យកបាយយកហូបទៅដែរទៅហ្នឹងហើយលោកសូត្រធម៌ក៏សូត្រទៅលោកទេសនាក៏ទេសទៅលោកហ្នឹងហើយចម្រើនព្រះបរិត្តក៏ចម្រើនទៅប្រូគ្នាធម្មតាហ្នឹងហើយស៊ីត្រាវស៊ីអីហ្នឹងហើយយូរយូរជួបគ្នាម្ដងគ្មានដឹងថាបុណ្យនឹងធ្វើរបៀបម៉េចអីជាតែប្រូគ្នាជាតែនិយាយគ្នាទៅវល់ពេញហ្នឹងទៅលោកធ្វើអីក៏ធ្វើទៅអាចារ្យធ្វើអីក៏ធ្វើទៅអាហ្នឹងបុណ្យរបស់យើងវាតាមហ្នឹងដែរហ្នឹងហើយមិនមែនចេះអានិសង្សហ្នឹងមិនមែនចេះតែហុចឲ្យហុចឲ្យហ្នឹងហើយបានមកហ្នឹងគឺដល់ចេះតែហុចឲ្យហុចឲ្យសម្រាប់អ្នកឲ្យទានទាំង5ហ្នឹងក៏អត់ទេហ្នឹងវាឲ្យខ្លះក៏ពិតមែនប៉ុន្តែវាមិនពេញលេញដូចជាគេអ្នកដែលធ្វើទានដោយសេចក្តីគោរពទេហ្នឹងហើយចឹងសរុបដោយខ្លីមកថាទានរបស់ញាតិញោមដែលបានធ្វើឬក៏បានបំពេញហ្នឹងនឹងអានិសង្សទាំង5ហ្នឹងតែងតែហុចឲ្យដល់បុគ្គលហ្នឹងណាដែលចេះឲ្យទានចេះបរិច្ចាគលះបង់នៅសេចក្តីកំណាញ់ហ្នឹងនឹងកុំឲ្យដោយសេដ្ឋីកំណាញ់ណាញាតិញោមបានសម្ដែងហ្នឹងដើម្បីតែកូនឈឺហើយមិនហ៊ានយកកូននឹងទៅព្យាបាលសុខចិត្តទៅសួរថ្នាំគេនៃឈឺចេះនឹងដាក់ថ្នាំអីថ្នាំអីគ្រូសត្វបុរាណហ្នឹងមិនទៅប្រាប់ថ្នាំល្អឯណាញាតិញោមដឹងតែកំណាញ់ដែរតែអាថ្នាំល្អខ្លះអាក្រក់ខ្លះហ្នឹងយកមកផ្សំលេបផ្សំលេបឈឺស្លាប់បាត់ហ្នឹងហើយតែការស្លាប់របស់បុត្ររបស់សេដ្ឋីហ្នឹងគឺថាស្រាប់តែកើតទេវលោកដោយការស្ដាប់ធម៌ចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងជីវនចិត្តចុងក្រោយញាតិញោមជីវនចិត្តចុងក្រោយហ្នឹងពេលដែលចត់តិទៅហ្នឹងគឺថាធ្វើឲ្យមនុស្សហ្នឹងចាប់យកអារម្មណ៍ហ្នឹងដែលជាកុសលអញ្ចឹងទៅហើយនៅក្នុងសម័យពុទ្ធកាលផង ហ្នឹងហើយនៅក្នុងសម័យពុទ្ធកាលផងព្រះសម្មាសម្ពុទ្ធញ៉ាំងរិទ្ធមកផ្លែតហ្នឹងហើយគ្រាន់តែញ៉ាំងរិទ្ធមកមានឯណាមកសំដែងធម៌នៅលើក្បាលដេកទៅហ្នឹងហើយសំដែងធម៌ចប់ស្លាប់ទៅទេវលោកបាត់